អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូក្តៅក្តៅអុកញ៉ាអៀនសៀវមីត្រូវបានតុលាការកោះហៅចូលមកបំភ្លឺចាថាតើមានរឿងអ្វីនោះបានជាអុកញ៉ាអៀនសៀវមីត្រូវបានតុលាការកោះហៅនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារាជធានីភ្នំពេញ លោកជំទាវអុកញ៉ាអៀនសៀវមីជាអ្នកជំនួញដល់ល្បីនិងជោគជ័យម្នាក់ដែលមហាជនទូទៅពិតជាស្គាល់ច្បាស់មកដល់ថ្ងៃនេះអុកញ៉ាមិនត្រឹមតែមានរូបសម្ផស្សស្រស់ស្អាតប៉ុណ្ណោះទេថែមទាំងមានចិត្តល្អសប្បុរសធម៌ថែមទៀតផងតាមរយៈទង្វើជួយអ្នកក្រីក្រនិងអ្នកត្រូវការចាំបាច់ជាហូហែមិនដែលដាច់ឡើយកើតចេញពីទឹកចិត្តដ៏បរិសុទ្ធប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលអុកញ៉ាអៀនសៀវមី នៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2020នេះគេបានឃើញវត្តមានចូលមកបំភ្លឺចំពោះមុខតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញប៉ុន្តែមិនដឹងពាក់ព័ន្ធបណ្ដឹងរបស់នរណានោះទេយោងតាមប្រភពលួចបង្ហើបឲ្យដឹងថាអុកញ៉ាអៀនសៀវមីត្រូវបានតុលាការនៃអัยការអមសាលាដំបងរាជធានីភ្នំពេញ ក៏ហៅមកបំភ្លឺនៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2020ពាក់ព័ន្ធករណីបរិហាកេរជាសាធារណៈញុះញង់ឲ្យមានការរើសអើងដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញតែបែរជាឃើញវត្តមាននាព្រឹកថ្ងៃទី23ខែធ្នូ2020នេះទៅវិញមិនដឹងជាមូលហេតុអ្វីបានជាលោកស្រីមកបំភ្លឺមុនកាលកំណត់ដូច្នេះនោះទេ ចាប៉ុន្តែភ្នាក់ផ្អើលមែនទែននៅសុកសុកស្រាប់តែអុកញ៉ាអៀនសៀវមីត្រូវបានតុលាការស្លាដំបងរាជធានីភ្នំពេញក៏ហៅមកបំភ្លឺករណីពិតប្រាកដមិនដឹងថាជាករណីអ្វីឡើយប៉ុន្តែតាមប្រភពមួយបានបង្ហើបឲ្យដឹងថាអុកញ៉ាអៀនសៀវមីត្រូវបានតុលាការនៃអัยការអមស្លាដំបងរាជធានីភ្នំពេញក៏ហៅគឺពីបន់បរិហាកេរជាសាធារណៈញុះញង់ឲ្យមានការរើសអើង ចាយើងរងចាំមើលទាំងអស់គ្នាថាតើនរណាគឺជាអ្នកប្តឹងអុកញ៉ាអៀនសៀវមីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា